Bạn sẽ đây này tầng họcนี้ ចំពោះ video នេះគឺខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាទៅលើលំហាត់ទី4 ចឹងយើងតទៀតកាលពី video មុនខ្ញុំបានបង្ហាញទៅលើលំហាត់ទី3រួចរាល់ហើយចឹងយើងចូលតទៀតគឺចូលដល់លំហាត់ទី4របស់យើងចឹងលំហាត់ទី4របស់យើងគឺគេឲ្យមកមានន័យថា pulse PV1 និង PV2 ធ្វើឲ្យ improve ទី1នេះភ្លឺនិង pulse PV0 PL1 នេះនឹងរលត់ off ចឹងមានន័យថានៅក្នុងករណីនេះប៊ូតុង start មានន័យថាតើចុចប៊ូតុងទី1និងប៊ូតុងទី2ព្រមគ្នាតើចុចទាំងពីរទៅអំពូលនឹងភ្លឺចុចប៊ូតុង PV0 នេះធ្វើឲ្យអំពូលរលត់បានអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំនឹងធ្វើការគូទៅលើលំហាត់ទី4ចឹងលំហាត់ទី4របស់យើងទី1អានេះប្រភពយើងមានហើយស្រាប់ហើយអញ្ចឹងខ្ញុំធ្វើការភ្ជាប់ខ្សែបាទអញ្ចឹងខ្ញុំត្រូវការជាប់ខ្សែពីប្រភពមកអីនេះ PB0 ប៊ូតុង stop មកចូលទៅលើ PB1 បន្តមកទៀតយើងត្រូវការទៅលើប៊ូតុងដោយសារតែយើងមានប៊ូតុង2 start ប៊ូតុង2ទៅអំពូលនឹងភ្លឺអញ្ចឹងខ្ញុំត្រូវយកទៅលើប៊ូតុងមួយទៀតនេះអញ្ចឹងខ្ញុំភ្ជាប់ទៅលើប៊ូតុងមួយទៀតមានន័យថាតើទៅចុច PB1 PB2 ព្រមគ្នាទៅបើអំពូលនឹងភ្លឺអ្នកទាំងអស់គ្នាអញ្ចឹងខ្ញុំធ្វើការភ្ជាប់ខ្សែតទៀតបាទមកបញ្ជាទៅលើ relay ចឹងនៅក្នុងលក្ខខណ្ឌនេះគឺដូចខ្ញុំបាននេះចឹងគឺខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នារៀនប្រើប្រាស់ relay បាទពីព្រោះនៅក្នុង sequence control គឺគេតែងតែប្រើ relay ក៏ដូចជា timer ដើម្បីបង្កើតទៅលើ sequence បញ្ជាអ្នកទាំងអស់គ្នាទៅលើ concept មួយចំនួនគឺត្រូវការ relay ហើយនិង timer ហ្នឹងដើម្បីយកវាទៅបញ្ជាទៅលើទៅតាម sequence ដែលយើងចង់បានអ្នកទាំងអស់គ្នាអានេះខ្ញុំប្រើជើងជំនួយចំហ relay ដើម្បីជាជើងជំនួយករណីយើងប្រើជើងជំនួយនេះដោយសារតែនៅពេលដែលយើង start ទៅលើប៊ូតុងទាំងពីរនេះអញ្ចឹងវាធ្វើឲ្យ relay នឹងជាប់ដែលករណីយើងដកដៃវិញក៏អំពូលនឹងនៅភ្លឺអញ្ចឹងដាច់ខាតគឺយើងត្រូវការតែប្រើជើងជំនួយហើយករណីបើសិនជាយើងថាយើង start ពេលនេះមានន័យថាដំណើរការតែពេលយើងចុចអាហ្នឹងអ្នកទាំងអស់គ្នាអត់ចាំបាច់ប្រើជើងជំនួយទេករណីហ្នឹងតើតែយើងចុចទៅដំណើរការករណីយើងដកដៃវាអត់ដំណើរការទេអញ្ចឹងយើងអត់ចាំបាច់ប្រើជើងជំនួយទេតែបើសិនថាយើងចុចហើយដកដៃក៏នៅតែដំណើរការអញ្ចឹងយើងត្រូវការជើងជំនួយនេះដើម្បីអីគេដើម្បីឲ្យចុចទោះយើងដកដៃក៏អំពូលនឹងនៅតែភ្លឺឬក៏ម៉ូទ័រនឹងនៅតែដំណើរការអញ្ចឹងទៅបាទអញ្ចឹងនេះខ្ញុំធ្វើការដូរឈ្មោះវាមួយខ្ញុំដាក់វាទៅជា PB2 បាទបន្តមកទៀតខ្ញុំត្រូវការជើង relay មួយទៀតដើម្បីយកមកឲ្យគេបញ្ជាទៅលើអំពូលអញ្ចឹងខ្ញុំភ្ជាប់មួយទៀតគឺដើម្បីដាក់ទៅអំពូលអញ្ចឹងខ្ញុំទៅយកអំពូលមកគ្រាប់បាទបន្តមកទៀតធ្វើការភ្ជាប់ខ្សែវាបន្តទៀតអញ្ចឹងខ្សែប្រព័ន្ធជាមួយនៅក្នុងនេះដូចខ្ញុំបានបង្ហាញកាលពីវីដេអូមុនហើយអ្នកទាំងអស់គ្នាចង់ភ្ជាប់ពីខាងលើនៃប៊ូតុង stop នេះក៏បានឬក៏ខាងក្រោមនៃប៊ូតុង stop នេះខ្នែងតទៀតមកក៏បានដូចតែគ្នាទេអ្នកទាំងអស់គ្នាកន្លែងហ្នឹងបាទបន្តមកទៀតខ្ញុំធ្វើការភ្ជាប់ទៅលើខ្សែ node ហើយទៅលើ sequence របស់យើងបាទបាទយើងភ្ជាប់ហើយបន្តមកទៀតនឹងធ្វើការបដូរឈ្មោះមួយទៅលើនេះគឺខ្ញុំដាក់ជើង relay L1 ដូចគ្នាអានេះខ្ញុំប្រើជើងលេខ16ណាដោយសារតែជាប្រភេទជើង NO តែយើងប្រើជើងទី2អញ្ចឹងយើងប្រើជើង16បាទជើងនៅក្នុងករណីនេះបើសិនជាអ្នកទាំងអស់គ្នាចង់យល់ទៅលើ relay នឹងបន្ថែមទៀតវីដេអូក្រោយខ្ញុំនឹងធ្វើវីដេអូបញ្យល់ពាក់ព័ន្ធជាមួយនៅក្នុង relay ក៏ដូចជាថាមើលតើទួនាទីប្រើប្រាស់សម្រាប់ធ្វើអីនៅពេលដែលវាដើរជើងអីផ្លាស់ប្ដូរអញ្ចឹងទៅអ្នកទាំងអស់គ្នាអានេះខ្ញុំប្រើវាទៅជា PL1 បាទយើងអូខេមកអញ្ចឹងយើងបានផ្លាស់ប្ដូរឈ្មោះដូចនៅក្នុងលំហាត់របស់យើងរួចរាល់ហើយអូខេអ្នកទាំងអស់គ្នាអញ្ចឹងចំពោះលំហាត់នេះខ្ញុំបានគូរួចរាល់ហើយអញ្ចឹងខ្ញុំចាប់ផ្ដើមធ្វើការតេស្តជូនអ្នកទាំងអស់គ្នាមើលអញ្ចឹងមានន័យថាខ្ញុំចាប់ផ្ដើមធ្វើការ start បន្តមកទៀតខ្ញុំធ្វើការចុចទៅលើ PB1 ឲ្យដំណើរការអញ្ចឹងខ្ញុំចុចមកនេះ
chứng mình này những cho tặng pi nè mình này cho máu vì đừng cho tặng pi nắng vì vừa ao cái relay đã đi cho phải bộ lư cho pb zero đặt chứng cả này đi bờ dương trong ao như tầm na cá to tại dương cho tặng pi nắng ở chuột chứng mình này kề ao con đi đá đi cho phải bộ lư chứng cả này đi bờ sân chi dương trong bờ chộp tràn cả lại chứng cái lại những muối cứ nhung trong ở hai này tầng ở này muối bẹ bon cho muối được không nắng cứ person mà này tầng ở này trong ao sikwi những bên này thằng này tầng ở này trong đặc bột tông bên này thằng bật chụp bật chia bay cái lại stop bay cái lại chứng cái này để dương trong ao bên bật chụp bên này thằng stop bay cái lại cứ dương trời cả bẹ bon cho muối được không cái kì bột tông bay chia bột phê bột tông stop nó to chia seriแบบนี้เนี่ยตางนี้chứng bên này thằng này không cả này đi bởi dương trong bật chụp tràn cái lại stop tràn cái lại cứ dương to chia seriesแบบนี้จังมีในทางในขนมใบนั่งเนี่ยแต่ออกในจดมวยนะก็ไปจะห่อได้ทั่วเอาอีกวิอามินเพลิงเมาส์แต่เลยซิควีไปchiaบอกยืนเตะจังcái lạiนั้นก็จีการโน้ตชนะมวยได้เปอร์เซ็นต์ที่ยังจำประชบจานcái lạiคือยังต่อchia seriesแบบนี้การในเปอร์เซ็นต์ยังเนี่ยแต่ออกนี่เก๋ยังมีchiaประเภท emergency ยังมีchia overload ยังมีchiaประตอง stop คือยังกูซิควีคือยังต่อchia seriesแบบนี้แต่เปอร์เซ็นต์ยังเนี่ยแต่ออกนี่จำประchiaแต่เลยคอนเซ็ปต์มวยกันฮะแต่ start จานcái lạiจังเปอร์เซ็นต์ยังจำ start จานcái lạiคือยังต่อแบบนี้วิ่งจะหาทางchiaประเภทขมายแบบนี้วิ่งมีในทางยังขมายแต่เลยบุตรตองบ่ยืมเนี่ยยังโจทย์มั้งอะไรอย่างที่เขายังกูจอบอันนี้จ้ะเนี่ยยังประโยชน์แต่เลยดำไปยังไปชีจานกระไรมาเนี่ยมีในทางยังต่อจีขมายยังไงต่างออกนี่เนี่ยต่อจีขมายมั้งเนี่ยจังมีในทางบุตรตองในทางนี้ชีบุตรตองอย่างใบจ้ะจังชีบุตรตองอย่างใบนั้นมีในทางเด็ดตัวเนี่ยต่างออกนี่จดมวยนะก็เพลิงรถมาไอ้แล้วยังโยนเรย์มามือเตียนี่เตียหอเนี่ยจังมีในทางบัสนีเนี่ยอ๋อนี่จดมวยนะก็เพลิงมาปีบกพกม็อกดอลเอาอีกเกอันนี้ดุมนากาตัวให้เกจดแต่เลิกตีปีนี่ก็ดอลกับเพลิงนะแต่มาได้จังประเจมวยบัสนีจำประชบจานกันไหลคือยืนต่อชีสรีแบบนี้แต่บัสนียืนจำเอาดุมนากามีในสตาร์จานกันไหลคือยืนต่อจีขนายแบบนี้กันไหลนั้นก็จีการเราชนะแต่เลิกกันเลือกมวยชนวนใดจะโปรวิตาโอกร้ายคือจำหนึ่งประหารเนี่ยต่างออกนี่ปีระเบียบในการปรารีเลย์ไอเตอร์รีเลย์จำหนึ่งบอสไนจูนตอนในต่างออกนี่นะรีเลย์ตัวตีปราสำหรับเฟยออกก็เนี่ยต่างออกนี่เป็นสัญญาเป็นเจ็ดแต่เลยวิดีโอนี้คอมพลีทไลฟ์ชิมเสียนำไปตัวบานในวิดีโอต่อบายบาย